អរគុណបងបងទាំងអស់គ្នាដែលបានមកជួយទិញស្រះទឹកទទឹង15បណ្ដោយ15នៅថ្ងៃទី16ខែ1ឆ្នាំ2026ចា។អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនថ្ងៃនេះមកទិញស្រះទឹកច្រើនមែនទែនអ្នកលក់អរគុណខ្លាំងណាស់សម្រាប់ការជឿជាក់មកលើតង់ខ្មៅ UV របស់អ្នកលក់ចា។អញ្ចឹងតង់ខ្មៅ UV នេះបញ្ជាក់ជូនពុកម៉ែបងប្អូនណាមានពីរប្រភេទបងប្អូនមានជាតិ UV តិចនិងជាតិ UV ច្រើនតម្លៃខុសគ្នាបន្តិចបន្តួចបងប្អូនយកប្រភេទមួយណាក៏បានខាងអ្នកលក់មានទាំងពីរចា។អញ្ចឹងសម្រាប់ព័ត៌មានអំពីតម្លៃឬក៏គុណភាពផលិតផលបងប្អូនទាំងអស់គ្នាអាចចូលក្នុង chat មកសួរអ្នកលក់បានហើយសម្រាប់ប្រភេទតង់ខ្មៅ UV នេះបងប្អូនចង់យកទៅលក់បន្តក៏បានចង់ទិញយកទៅប្រើប្រាស់ក៏បានហើយឥឡូវនេះយើងកំពុងតែកម្ដៅម៉ាស៊ីនដើម្បីអ៊ុតតង់ស្រះទឹកជូនដល់បងអតិថិជនដែលគាត់ទិញទៅទឹង15បណ្ដោយ15ហើយថ្ងៃនេះគឺអតិថិជនច្រើននេះអតិថិជនទី1ពេលអ៊ុតទី2ទី3ទី4ខាងខ្ញុំនឹងថតវីដេអូជូនបន្ថែមទៀតហើយផ្នែកខាងមុខគឺកំពុងតែដេតង់ក្របឡានជូនអតិថិជនដែលមានទទឹង6កន្លះបណ្ដោយ17ចាគឺធំធំច្រើនថ្ងៃនេះអរគុណណាស់សម្រាប់ការជឿជាក់ហើយក៏អរគុណសម្រាប់ការទស្សនាវីដេអូសូមបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អជាផុតរោគគាទាំងឡាយសូមអរគុណសូមគោរពលា។